ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្ថានភាពអាការៈជំងឺតារាកំប្លែងណយសំណាងក្រោយព្យាបាលកូវីដ-19 រហូតដល់ថ្ងៃទី26បានខែឧសភាឆ្នាំ2021នេះមានរយៈពេលប្រមាណជា10ថ្ងៃហើយដែលតារាកំប្លែងជើងចាស់លោកយាយណយសំណាងបានសម្រាប់ព្យាបាលជំងឺកូវីដ-19 នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចាស់ដំបងដំបងតារាកំប្លែងណយសំណាងមានអាការៈធ្ងន់ធ្ងរគួរឲ្យព្រួយបារម្ភព្រោះគាត់មានជំងឺប្រចាំកាយហើយបែរជាត្រូវ មកឆ្លងជំងឺកាចសាហាវកូវីដ-19 នេះទៀតធ្វើឲ្យសិល្បករសិល្បករនីជាច្រើននិងអ្នកប្រើប្រាស់បណ្ដាញសង្គមបង្ហោះសារជូនពរដោយក្តីព្រួយបារម្ភចំពោះសុខភាពគាត់ប្រុងប្រៀតដោយឡែកបន្ទាប់ពីទទួលបានការព្យាបាលមើលថែយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យជួរមុខតាមរយៈ រូបថតដែលត្រូវបានគេយកទៅបង្ហោះចែកចាយក្នុងបណ្ដាញសង្គមពេលនេះអាការៈរបស់តារាកំប្លែងខាងលើបានធូរស្រាលបន្តិចហើយទឹកមុខរបស់គាត់ហាក់ស្រស់ថ្លាស្រស់បោះមានកម្លាំងជាងមុនច្រើនមហាជនអ្នកគាំទ្រឃើញដូច្នេះពួកគេក៏បង្ហាញពីអារម្មណ៍ធូរទ្រូងនិងបន់ស្រន់ឲ្យតារាកំប្លែងលោកយាយណយសំណាង ឆាប់ជាសះស្បើយឆាប់ឆាប់ផងដែរចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា